មិញជជែកមួយអាយដាមផ្សាយសម្អល់រឿងសំណើរបស់សមាគមអចលនៈទ្រព្យរឿងមួយនោះថ្ងៃ13ខ្ញុំនឹងប្រកាសតាមពិតមានគោលនយោបាយមួយដែលយើងចំហតែអត់សូវមានអ្នកប្រើប្រហែលជាអត់តន់សូវដឹងអញ្ចឹងយើងនឹងផ្សព្វផ្សាយឲ្យប្រើព្រោះដើម្បីផលប្រយោជន៍ទាំងអស់បាទអរគុណ